ស្វាគមន៍មកកាន់ page samanu.com ថ្ងៃនេះចង់និយាយពាក្យថា yes yes នោះមានន័យថាខ្ញុំអាច yes នោះមានន័យថាយើងអាចធ្វើវាបានតែពេលដែលយើង say no ទៅខ្លួនឯងណាមនុស្សខ្លះអូខ្ញុំអាចធ្វើវាបានទេអ្នកអាចធ្វើវាបានទេក៏ប៉ុន្តែនៅពេលដែលអ្នកនិយាយ yes វានឹងផ្ដល់ power មានន័យថាវានឹងផ្ដល់ធម្មពលឬក៏ផ្ដល់កម្លាំងណាផ្ដល់កម្លាំងឲ្យយើងក្នុងការធ្វើអ្វីមួយដែលយើងចង់ធ្វើឈ្មោះតហោមួយអូខេអីសារថ្ងៃនេះថ្ងៃអាទិត្យនៅស្រុកខ្មែរហើយជាម៉ោង9ទេណាម៉ោង9ហើយអូខេយើងខ្ញុំចង់បង្ហាញមួយឲ្យយើងធ្វើអីក៏ដោយមនុស្សតែបដិសេធមានន័យថា say no អ្ហ៎ say no ចាប់ហើយមានន័យថាធ្វើការទេតែបងមនុស្ស say yes គេនឹងធ្វើបានខ្ញុំមកតថាមានអ្នកខ្លះសួរខ្ញុំអ្នកខ្លះសួរខ្ញុំថាធ្វើម៉េចអាចរកលុយតាម YouTube បានចម្លើយផងខ្ញុំនិយាយខ្ញុំឆ្លើយទៅវិញថាបង្កើតវីដេអូនៅលើ YouTube ហ្នឹងឲ្យបាន1000វីដេអូឲ្យបាន1000វីដេអូមានអ្នកខ្លះហ៊ូច្រើនណាស់1000វីដេអូធ្វើមិនបានទៅនៅក្នុងការធ្វើចំនួនណានៅក្នុងការធ្វើចំនួនវាមិនមែនកើតភ្លាមទេអ្វីអ្វីវាមិនមែនកើតភ្លាមប៊ូមយើងដាំរុក្ខជាតិនឹងវាទៅជារុក្ខជាតិនឹងឲ្យផលផ្លែភ្លាមទេវាមិនមែនអញ្ចឹងទេអានេះ sorry ដែលសកម្មរាច្បាស់អូខេវាមិនមែនបង្កើតភ្លាមនឹងទៅភ្លាមទេហេតុអីបានខ្ញុំឲ្យបង្កើត1000វីដេអូនៅលើ YouTube ខ្ញុំតានីខ្ញុំការន្តីឲ្យថាអ្នកនឹងរកលុយបានតាមរយៈ YouTube អ្នកនឹងបង្កើតបានជា business ដោយខ្លួនឯងអូខេនៅតែមានអ្នកសួរខ្ញុំដដែលអញ្ចឹងបើខ្ញុំឆ្លើយអដាលដែលថាចង់រកលុយតាម YouTube បង្កើតវីដេអូឲ្យបាន1000ទៅឲ្យបាន1000វីដេអូនៅលើ YouTube នឹងទៅសួរថាបង្កើតយ៉ាងម៉េចអញ្ចឹងខ្ញុំមានវីដេអូសេរីវីដេអូរបស់ខ្ញុំជាយឹមបរិញ្ញយើងឲ្យយើងចេះបាច់តាមទៅរៀនឬក៏ទៅទិញមេរៀនពីគេដូចវាអត់ខកអីពីខ្ញុំនិយាយខ្ញុំតានីថាมันខកអីពីខ្ញុំនិយាយអ្នកខ្លះចំណាយខ្ញុំក៏ពួកឯងខ្ញុំចំណាយលុយទៅរៀនអស់ហើយខ្ញុំចំណាយលុយទៅរៀនអស់ហើយគោបំណងរបស់ខ្ញុំតែខ្ញុំចំណាយលុយទៅរៀនអនឡាញរៀនតាមគេហ្នឹងគឺខ្ញុំចង់ធ្វើអញ្ចឹងគណៈខ្ញុំចេះខ្ញុំបរៀនតាមរយៈ Facebook ខ្ញុំតាមរយៈ YouTube របស់ខ្ញុំគោបំណងខ្ញុំគឺអញ្ចឹងខ្ញុំចំណាយប្រហែលជា2000ដុល្លារហ៎ទៅរៀន online ហើយជា2000ដុល្លារទៅរៀន online រៀនច្រើនចេះច្រើនបើយើងអត់មានលុយបាក់ចាំទៅរៀនទេហើយ
មេរៀនក៏ពិតមេរៀនមានស្រាប់ហើយនៅលើអ៊ីនធឺណិតហ្នឹងប៉ុន្តែយើងអត់ដឹងយើងអត់ដឹងថារមិនអូខេអញ្ចឹងខ្ញុំឧទាហរណ៍ថាដូចអារឿងបង្កើតចំនួនអញ្ចឹងមានអ្នកខ្លះសួរខ្ញុំថាតើធ្វើម៉េចបង្កើតចំនួនបានធ្វើម៉េចបង្កើតមុខរបរបានណាខ្ញុំសួរថាចង់ធ្វើអីខ្ញុំសួរថាចង់ធ្វើអីចង់ធ្វើអីប្រកបតោះនេះចង់ធ្វើអីខ្ញុំប្រាប់បានចង់ធ្វើអីចង់បើកហាងលក់កាទៀវឥឡូវហាងលក់កាទៀវមកកកតើយើងអាចប្រកួតប្រជែងមួយគេបានអត់អូចង់បើកហាងកាហ្វេឥឡូវហាងកាហ្វេឥឡូវស្ទើរ brand brand ទៀតនៅស្រុកខ្មែរហាង brand តើយើងខ្លាចអត់យើងហ៊ានបើកអត់ហ៎ចង់បើកបណ្ណាគារលក់សភៅណាចង់បើកបណ្ណាគារលក់សភៅយើងមើលបណ្ណាគារសន្តិភាពបណ្ណាគារអង្គរធំបណ្ណាគារប្រជាប្រិយបណ្ណាគារផ្លេចទៅអានៅចិត្តណាកាវើឡោះខ្ញុំហើយមកអាមេរិកតែ3ឆ្នាំសោះផ្លេចអស់លេងខ្ញុំអាសាទៅបណ្ណាគារណាសួរតើតើយើងអាចធ្វើវាបានអត់អញ្ចឹងបាទខ្ញុំអោយនិយាយថា yes អត់ yes អត់តើ yes yes or no yes or no ជីវិតរបស់យើងកាលណាយើងនិយាយ no ជីវិតរបស់យើងធ្លាក់ចុះកាលណាយើងនិយាយ no ជីវិតរបស់យើងអស់ធម្មពលកាលណាយើងនិយាយ no យើងឡើងចង់ធ្វើអីត្រូវទេយើងនិយាយ no ហ្នឹងចង់តែដេកហ្នឹងអាដេកហ្នឹងបានអី zero បន្ទុកអូខេ yes can i yes okay brother មកនេះអមតាហៅខ្ញុំ brother អញ្ចឹងណាអ្នកដែលអាយុក្រោម20ត្រូវហៅខ្ញុំពូហ្នឹងពូខ្ញុំបងឡើងចង់ពាក់កណ្ដាលហ្នឹង35នឹងអញ្ចឹងអ្នកអាយុ20ហ្នឹងគឺត្រូវហៅខ្ញុំពូហើយអញ្ចឹងស្ួតពេលដែលយើងនិយាយ yesតែនេះយើងនិយាយ yes ថាយើងនឹងអាចធ្វើចំនួនដល់ខ្លួនឯងយើងនឹងអាចធ្វើយើងនិយាយថាធ្វើ away away ដល់ខ្លួនឯងទាំងអស់ទាំងផ្ទះរបស់យើងធ្វើឲ្យស្អាតគំរូនៅផ្ទះអត់ម៉ាស៊ីនត្រជាក់គំរូនៅអញ្ចឹងឯងណាព្រោះនៅផ្ទះដែលមានម៉ាស៊ីនត្រជាក់មានឡានមិនមែនថាយើងនឹងខ្ញុំមិនចង់និយាយថាយើងលុបលុននេះណាគាត់ថាបំពេញតម្រូវការនៃជីវិតរបស់យើងឲ្យយើងអាចបំពេញតម្រូវការនៃជីវិតរបស់យើងខ្ញុំមិនបរៀនយើងឲ្យលក្ខណៈជោគជ័យទេខ្ញុំអត់ព្រោះអ្នកបរៀនជោគជ័យវាមានច្រើនហើយខ្ញុំអត់ចង់បរៀនអញ្ចឹងទេគឺខ្ញុំចង់ឲ្យយើងនឹងរឹងមាំដោយខ្លួនឯងអមថាខ្យល់ភ្ជុះមកខ្យល់ភ្ជុះមកឲ្យខ្យល់ភ្ជុះមកស្រឡាញ់ប៉ុន្តែយើងនៅតែអាចឈរបានណាយើងនៅតែអាចឈរជើងបានលុះត្រាតែយើងមានគ្រឹះរឹងមាំតែជើងយើងនឹងរឹងមាំគ្រឹះរបស់យើងនឹងរឹងមាំតែមិនឲ្យគ្រឹះរឹងមាំបានលុះត្រាតែយើងសន្សំចំណេះវិជ្ជាខ្ញុំភ្លេចបាត់កំណាបខ្មែរយើងហ៎នៅស្រុកកាលដែលនៅរៀននៅក្មេងៗខ្ញុំចាំឯកន្ទាមិនកន្ទាមិនកោកដោមិនកាត់នោះចំណេះរបស់យើងហ្នឹងណាគ្រាមិនអាចកោបានកដោគ្រាមិនអាចកាត់របស់យើងបានទេអូខេអញ្ចឹងខ្ញុំចង់និយាយរំលឹកឡើងវិញថាចង់រកលុយតាម YouTube ណាបង្កើតវីដេអូឲ្យបាន1000នេះបង្កើតវីដេអូឲ្យបាន1000អង្គុយគិតអ
គួយគិតខ្លួនឯងថាតើយើងគួរបង្កើតវីដេអូប្រភេទណាគួយគិតណាអង្គុយគិតទៅចេញហើយទៅសេមកចេញហ្មងខ្ញុំជឿខ្ញុំតានីមិនថាថាអូយបងខ្ញុំខ្សោយអ៊ីនធឺណិត sorry អ៊ីនធឺណិតខ្សោយបងលុយវា60រៀលឯហ្នឹងនៅខ្សោយទៀតអូខេអញ្ចឹងខ្ញុំចង់ប្រាប់ថាបើយើងចង់រកស៊ីតាម YouTube ខ្ញុំនិយាយត្រាស់តែបង្កើតវីដេអូឲ្យបាន1000វីដេអូថានៅពេលដែលយើងនិយាយថា yes ខ្ញុំនឹងធ្វើឲ្យបានក្នុងរយៈពេលប្រហែលក្នុងរយៈពេល1ឆ្នាំរយៈពេល3ឆ្នាំខ្ញុំនឹងធ្វើឲ្យបានថាខ្ញុំនឹងបង្កើតឲ្យបាន1000វីដេអូសន្យានឹងខ្លួនឯងណាកុំសន្យានឹងខ្ញុំអីកុំសន្យានឹងនរណាអីព្រោះកាលណាយើងនិយាយ yes យើងនិយាយ yes មកកាន់ខ្លួនឯង I can do it សាឡបងតេះខ្លួនឯងអង់គ្លេសគេថា how you know unless you try how you know unless you try if you don't try it's a row okay if យើងអត់ធ្វើមកយើងដឹងវាបានលុះត្រាតែយើងសាឡបងធ្វើវាសាឡបងធ្វើវាទៅអំអស់មកខ្ចល់មើលកូនប្រុសឬក៏កូនស្រីណាក្នុងនាមខ្ញុំជាកូនស្រីក្នុងនាមខ្ញុំជាកូនប្រុសខ្ញុំត្រូវតែធ្វើវាឲ្យបានមិនចាំបាច់កូនប្រុសទេណាកូនស្រីក៏បានដែរអូខេអញ្ចឹងខ្ញុំសម្រាប់ខ្លួនខ្ញុំខ្ញុំមានផែនការរបស់ខ្ញុំខ្ញុំនិយាយជាភាសាអង់គ្លេសសម្រាប់ YouTube របស់ខ្ញុំណាខ្ញុំនៅបង្កើតឲ្យបាន2000វីដេអូឬក៏3000វីដេអូក្នុងរយៈពេល3ទៅ4ឆ្នាំទៀតគេថាអូយូម៉េះអ្នកអរគ្នាកាលណាខ្ញុំ build brand name ហ្នឹងគេហៅ build brand name ណា build brand name របស់យើងbill ខ្មែរយើងគេហៅអីណោ brand name ណោខ្ញុំមិនដឹងដែរធ្វើម៉េចឲ្យគេពួកអីគោម្ដងខ្ញុំវាធំពេលទាំងខ្ញុំបង្ហាញថានេះគឺ YouTube របស់ខ្ញុំនៅតែនិយាយជាអង់គ្លេសទេណាខ្ញុំមាន YouTube និយាយខ្មែរនិង YouTube និយាយអង់គ្លេសគោលបំណងខ្ញុំគឺ share នៅអ្វីដែលខ្ញុំចេះខ្ញុំ record អូខេ sorry ធ្វើម៉េចឲ្យកាមេរ៉ាដោយសារទូរស័ព្ទនេះវា100ដុល្លារជាងអញ្ចឹងខ្ញុំចង់ឲ្យវាច្បាស់អញ្ចឹងអោអោនទៅក្បែរវាបន្តិចទៅដើម្បីឲ្យវាទាញចាប់យកមុខយើងអូខេហើយជាវាអត់ច្បាស់ខ្ញុំអត់ប្រើ iPhone ខ្ញុំមិន iPhone ទេខ្ញុំអត់ចូលចិត្តទេខ្ញុំចូលចិត្តប្រភេទ Android ច្បាស់ជាងអូខេអញ្ចឹងសួរថាអាចអត់ថ្ងៃនេះគឺចង់និយាយថា yes ទៅកាន់ខ្លួនឯងនិយាយទៅកាន់ខ្លួនឯងទៅនិយាយទៅកាន់មនុស្សម្នាក់សំខាន់ណាស់ណាមនុស្សម្នាក់ហ្នឹងណាមនុស្សម្នាក់ហ្នឹងនៅក្នុងកញ្ចក់តែនេះទៅឈរមុខកញ្ចក់ហើយនិយាយទៅកាន់ទៅចង្អុលមុខម្នាក់ហ្នឹងទៅថាអញត្រូវតែធ្វើឲ្យបាននាំជីវិតអស់អញហ្នឹងតរកអ្វីមួយខ្លាំងជាងរាល់ថ្ងៃនិយាយទៅកាន់មនុស្សម្នាក់នៅក្នុងកញ្ចក់ហ្នឹងនិយាយរាល់ថ្ងៃងើបពីព្រឹកមកហាត់និយាយកាលណាយើងហាត់និយាយយូរទៅយើងចេះនិយាយហើយមួយសេកចេះនិយាយភាសាមនុស្សបានសេកណាត
ចេះនិយាយអង់គ្លេសសេចចង់និយាយខ្មែរអាខ្មែរបរិញ្ញាចេះនិយាយខ្មែរសេចអាចធ្វើបានជួយយើងមិនអាចធ្វើបានយ៉ាងម៉េចចឹងខ្ញុំចង់ឲ្យយើងចង់និយាយ yes អូខេចង់និយាយ yes ទៅកាន់ខ្លួនឯងអញ្ចឹងរកឲ្យឃើញរកឲ្យឃើញនៅអ្វីដែលយើងចង់ធ្វើរកឃើញថាអូខ្ញុំអត់ដឹងថាចង់ធ្វើអីទៅក្នុងជីវិតនេះខ្ញុំពិតជាល្ងង់ណាស់ខ្ញុំអត់ចង់អត់ដឹងធ្វើអីសោះមើលសភៅនេះមើលដាច់ហ៎ប្រហែលជាមើលនៅក្នុងនោះប្រហែលជាបិច្រាស់ហ៎មើលទៅណា Think better live better គេហៅ think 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 I think អ្នកខ្លះអាន think អ្នកខ្លះអាន think think I think and that ទៅលើ think think betterlive better mean better ណា better better អង់គ្លេសនៅអាមេរិកអញ្ចឹងអា TT ហ្នឹងវាសបូតែរររររអូខេអាឈាមណា think think better live better មានន័យថាកាលណាយើងគិតពីអ្វីដែរល្អប្រសើរយើងនឹងរស់នៅក្នុងជីវិតល្អប្រសើរមិនអ្នកខ្លះគិតតែពីរឿងលីមួកយើងនឹងរស់នៅក្នុងលីមូអូខេយើងមានតកាអានសិភើបើយើងអត់មានកំណត់សោះយើងមានតកាអានសិភើឬក៏ស្ដាប់អ្វីដែលខ្ញុំពន្យល់អ្វីដែលខ្ញុំបង្រៀនអ្វីដែលខ្ញុំធ្វើមើលអ្វីដែលខ្ញុំធ្វើវានឹងឲ្យយើងយល់ដឹងវានឹងឲ្យយើងយល់ដឹងអំពីអ្វីដែលយើងត្រូវធ្វើអញ្ចឹងយើងត្រូវដើម្បីឲ្យយើងមានកំណត់ទី1យើងត្រូវអានសិភើទី2ស្ដាប់មើលវីដេអូប្រភេទដូចខ្ញុំអញ្ចឹងកុំកាលណាយើងច្នៃពេលទៅមើលរឿងកំ្លែងបានអីច្នៃពេលទៅមើលរឿងអាមនុស្សឆ្លោះគ្នាបានអីគេបានអ្នកឆ្លោះគ្នាចាំក្នុងក្បាលហ្នឹងព្រោះយើងទៅមើលអ្វីដែលជាចំណេះដឹងជាបច្ចេកទេសអញ្ចឹងអាចអាបច្ចេកទេសហ្នឹងវាចូលក្នុងក្បាលយើងហ្នឹងមិនមែនអាឆ្លោះគ្នាមិនមែនអាអាខឹងគេមិនមែនអាស្អប់គេហ្នឹងស្អប់អានេះកាលណាយើងស្អប់ហ្នឹងស្អប់អានេះអាគំនិតនៃការស្អប់នេះវាចូលក្នុងក្បាលយើងវាជាបញ្ហាដល់ក្បាលយើងហ៎អញ្ចឹងអាចិត្តស្រឡាញ់កណាយើងដាក់ចិត្តស្រឡាញ់ចិត្តចូលចិត្តចិត្តអនុគ្រោះចិត្តមេត្តាចិត្តយោគយល់អញ្ចឹងអាអស់ហ្នឹងវានឹងកើតមាននៅក្នុងក្បាលរបស់យើងហ៎ That's different អង់គ្លេសថា different មានន័យថាខុសគ្នាអ្នកដែលចូលចិត្តមួម៉ៅខឹងក្បាលរីកចម្រើននេះប៉ុន្តែអ្នកដែលចូលចិត្តគំនិតល្អល្អគិតរឿងល្អល្អជីវិតរបស់គាត់នឹងល្អហើយទៅថ្ងៃអនាគតទៅថ្ងៃអនាគតអូខេអញ្ចឹងរកនឹកឲ្យឃើញនៅអ្វីខ្លួនចង់ធ្វើនិយាយថា yes I will do that អង់គ្លេសហៅថា I will do that យើងនឹងធ្វើវាឲ្យបាន yes I can do អូខេ yes I can do itYes all the day ក្រោកពីព្រឹកមកអ្នកខ្លះក្រោកពីព្រឹកអង្គុយនិយាយដើមគេអ្នកខ្លះក្រោកពីព្រឹកអង្គុយរិះគន់គេអត់ទេអញ្ចឹងយើងត្រូវធ្វើវាឲ្យបានត្រូវធ្វើវាបានបើយើងធ្វើវាបាន That's okay That's okay Okay អញ្ចឹងចង់ឲ្យនិយាយថា yes ទៅមួយម៉ាត់សម្រាប់ខ្លួនឯងទេចង់និយាយថា yes ទៅចប់ហើយ yes I can do it រកគោដៅយើងឃើញហើយ yes អូខេថ្ងៃនេះគឺនិយាយ yes ទៅប៉ុណ្្នឹងហើយជួបគ្នាឱកាសក្រោយ bye bye